សូមគោរពព្រះមន្ត្រីទូតសេចក្ដីជំនុំដាប់តតនេះយើងខ្ញុំសូមអនុញ្ញាតជម្រាបជូនព័ត៌មានសំខាន់ៗដែលវិលមកជួបគ្នាដើមសប្តាហ៍ថ្ងៃច័ន្ទទី 28 ខែកុម្ភៈគ្រិស្តសករាជ 2015ត្រូវនឹងថ្ងៃ 6 កើតខែផលគុណឆ្នាំ 6 ឆ័ស័កពុទ្ធសករាជ 2005 ហើយ 53មុននឹងចូលប្រធានបទលំអិតពុស្ដារឿងរ៉ាវសំខាន់ៗដែលបានកើតឡើងនៅក្នុងសង្គមរបស់យើងនោះគឺសូមគោរពព្រះជួយលោកសង្ឃជម្រាបជូនមេតិការជាមុនសិនបាន អរគុណច្រើនលោកបុត្រាមេតិការព័ត៌មានសំខាន់ៗនៅព្រឹកនេះរួមមានប្រជាពលរដ្ឋប្រមាណជាង100គ្រួសារតវ៉ាឲ្យក្រុមហ៊ុនឯកជនមួយបញ្ឈប់ការកាយបឹងបុរាណដែលយកដីធ្វើឲ្យប៉ះពាល់សម្បត្តិរបស់រដ្ឋបើហើយរឿងនៅក្នុងខេត្តព្រះសីហនុគឺអាជ្ញាធរខេត្តព្រះសីហនុបានបញ្ឈប់ការប្រគំតន្ត្រីខ្នាតអន្តរជាតិរបស់ក្រុមហ៊ុនកាសន្តិជាស្ថាពរមករឿងទៀតគឺពាក់ព័ន្ធទៅនឹង ហើយតែគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូនិងរថយន្តដែលបណ្ដាលឲ្យស្លាប់4នាក់និងរបួសធ្ងន់ស្រាលចំនួន8នាក់នៅខេត្តកំពតហើយតែក្នុងនោះមានគ្រួសារជាអ្នកសារព័ត៌មានផងដែរបាទជាបន្តបន្តយើងខ្ញុំនឹងជម្រាបជូនហើយដំបូងនេះសូមអរគុណវិរៈទៅលោកបុត្រាលំអិតរឿងបងប្អូនជាប្រជាពលរដ្ឋជាង100គ្រួសារតវ៉ាឲ្យក្រុមហ៊ុនឯកជនមួយបញ្ឈប់ការកាយបឹងបុរាណនៅខេត្តបន្ទាយមានជ័យបាទសូមអរគុណលោកសុខៈទូរទស្សន
pong swai krong sarai saphuan khai ban ti min chei no pachea borot dai leuk khnie mo to wa khoen mien ka chih ko yun chumnun 6 kreung mien pachea borot chieng 100 neak dai mien leuk pada proman che 10 salak dai som ka antarakum pi pamok ri rot thapibal som chuay rok yuttatho nang chuay thveu bot antarakum sei sei oy banchop krom hun khang leu dai chmuoh tha krom hun phluon hong ba dai ban kai bang boran yok dai luok som rasa tuk oy pachea borot chea kalai dam balai dot dal samrab chiep ruoh neu robas puok kwat But how Domnang, Bomb over Chip Rod, Kang Lu, look Ban Pratta, the Chip Rod, I look near Motowan, Ku, Mopi Pumping Road, I mean, the Chip Rod Robert Crusa, how the Chip Rod, I look near Motowan, people Tanya to Chrome, Monton, Road of Mosrai, Nam Mui, some had some Paul, June to Napu Court, no light tea, Canat Dial, Bang Muni, the Ban Pukot, look like Tai, Chirin Rochnam, the Pedal, the Tux Motno, the Chip Rod, Tai Tai, as I Paul, which you got Nam Balai, same say, Dam Supreme. Đam ấy chẳng tới, bạn hãy chẳng tí thui ơi miền ca mà sọc chất pi sơn nạm bom bom bị chìm rót lực khi mà to ván ở một sạc khét bắt tìm mình chì, bạn tẹt tôn tận năng ca lực lang rồi bom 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 bị chìm rót chìm mà to mà to nu lục phun hăng đại chìm mà chặt cầm hôn phun hăng lục bàn tạm thành chế vĩnh cầm hôn bom lục đại cai an nấy cứ miền chấp mặt anh nhát trăm tới pi ai cho nó mà bạn khét bắt tìm mình chì nằm bây tham bà an đại cúc rẽ tha đa sản phẩm dược tức ở bom bom chìm rót nước lục prapra miền bắc đảo đi bao man chia bốn rồi mai tầng bốn rồi mai thì các tỉnh miền ca to wa pi sơn bom bom chìm rót cầm muốn các bạn phá làm cái gì tiền pi từ bây ngày một hai đây cứ rong chăm chuẩn mặt ca bom hạt nhà thuộc khai thật tai chui đó sai phụ quát ở viên nên cầm hôn rồi coi như nè Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn ตัวสไนเอาไปช่วยบรอดนั่งสำหรับปลาปลาตีมูลค่าจมบ้องแต่ปนังปนังเนี่ยนะแต่บางปอบไปช่วยบรอดลงเรือลายท้าไอ้บริษัทดิสไนเอาไปปะปอลบุกควอดไปเดินตัวสมบัติเอาเมียนได้สำหรับประกอบการพอเทียนได้ได้ได้จริงๆบ่าออกคนอะไรชิดกันปีพอลจมเน่งจิตตู้เต้ให้พอลจมเน่งจิตแหลกขณะจิตกรมจิตกรมมือจะตามมวยน้าภาษาจิตมวยน้ามวยน้าบานชาวจิตมวยน้าให้ยืมสำรวจสำรวจเนี่ยดาวิธีน้าดำไปอาจกูนอยู่บ้านชนะชนะนั่งวิปปุตตะมุกบาน หรือมวยเจนเนอร์ไข่ประเสริฐนุคือทากรมหุ่นได้หมกประกุมดนตรีในกอบปูนก็คือกำปองตายหรือชาชีบรรดาบรรดาโดยซาแต่เมียนกาหรือลาวทำมันกรุบติดตามบัดปัญญาตระบายาโทไข่หรือก็มูลไฮเซมเซิงได้กลายหลังของดงตีนอะไรนี่คือลุมอัดปอดเมียนเปียปนปัญหานี่สิ่งใดที่กาปีโลกกำไฮบานในดังทากรมการเงียบประกุมดนตรีอันตรายชีดได้ประพฤติในเลือกกอบปู คือบานรู้หรือประมาณเชียเจ็ดสิบปีรอยหายบรรทออปีอย่างเงาทอแคดบานเปล่าทอกระดาษบรรชุบกาประกุมดนตรีจังสรมจำเลยทอกระดาษยังไม่
បាទហើយយោងតាមប្រភពពីក្រុមគណៈបញ្ជាការឯកភាពថ្នាក់ខេត្តដែលប្រចាំការនៅច្រកចូលនៃតំបន់កោះពស់បានបង្ហើបឲ្យដឹងថាបន្ទាប់ពីក្រុមការងាររបស់សាលាខេត្តចុះបញ្ឈប់សកម្មភាពសាងសង់ទីតាំងប្រគំតន្ត្រីនិងការប្រគំតន្ត្រីរួចមកក្រុមការងាររបស់គណៈបញ្ជាការឯកភាពបានចុះ តាមដានយ៉ាងយកចិត្តទុកដាក់នឹងបណ្ដោយមិនបណ្ដោយឲ្យក្រុមហ៊ុនកាសានទីបអេស៊ីកូអិលធីឌីនឹងគឺថាធ្វើអ្វីបែបណាមិនត្រឹមត្រូវទៅតាមបទបញ្ជារបស់អៃដមអភិបាលអៃដមអភិបាលរងខេត្តដែលបានកំណត់ឲ្យក្រុមហ៊ុននេះរុះរើហើយថាសំណងដែលបានសាងសង់រួចឲ្យអស់ចេញពីទីតាំងប្រគំតន្ត្រីក្នុងរយៈពេល15ថ្ងៃជាកំហិត ដោយពុំមានការពន្យារណាមួយនោះទេប្រភពដដែលបានបន្តទៀតថាបន្ទាប់ពីការបញ្ឈប់ការសាងសង់បានរយៈពេល3ថ្ងៃគេសង្កេតឃើញថាក្រុមហ៊ុននឹងចាប់ផ្ដើមរុះរើសម្ភារៈការប្រគំតន្ត្រីបានប្រមាណជាចិត្តសិបភាគរយហើយដែលយួងតាមសកម្មភាពនេះក្រុមហ៊ុននេះហាក់មានការញញើតអំពីការប្រើថ្វាយក្រៅរបស់អាជ្ញាធរខេត្តដែលខុសពីការចេញសេចក្តីសម្រេចលើកមុនដែលជាមិនសូវអនុវត្តដោយឡែកព័ត៌មានមួយទៀត បានបង្ហើបឲ្យដឹងថាមូលហេតុដែលធ្វើឲ្យក្រុមហ៊ុននឹងបញ្ឈប់ការប្រគំតន្ត្រីជាស្ថាពរនេះគឺដោយសារតែមានចំនួនក្នុងរបររកស៊ីរវាងក្រុមលក់សម្បត្តិរបស់ក្រុមហ៊ុនជាមួយនឹងក្រុមការពារតំបន់កោះពស់ដែលគេអាចហៅម៉េចគេហៅភាសាដូចមិនស្អីព្រោះម៉េចហៅ មូលហេតុគឺថាដោយសារតែក្រុមការពារតំបន់កោះពស់បានទាមទារថ្លៃការពារចំនួន 50% ស្មើនឹង 20,000 ដុល្លារសហរដ្ឋអាមេរិកចំច្រើន ពីការចំណេញក្នុងការប្រគំតន្ត្រីនេះប្រសិនបើក្រុមហ៊ុនមិនចែកផលចំណេញនេះទេនៅក្រុមការពារតំបន់នឹងមិនខើថាចូលរួមនៅក្នុងការការពារសន្តិសុខសណ្ដាប់ធ្នាប់អ្វីនោះឡើយបាទហើយអ្វីកើតឡើងនៅក្នុងពេលប្រគំតន្ត្រីគឺថាគេនឹងធ្វើមិនដឹងមិនឮអានឹងគឺថាប្រភពបានបង្ហើបមកអញ្ចឹងណាបាទហើយក្រុមហ៊ុន ដែលប្រគំតន្ត្រីຂະຫນາດអន្តរជាតិនៅលើឆ្នេរកោះពស់ក្នុងខេត្តព្រះសីហនុនឹងគឺថាដំណើរទៅពីថ្ងៃទី18រហូតដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2015ហើយអាជ្ញាធរខេត្តព្រះសីហនុដឹកនាំដោយឯកឧត្តមឆិនសេងងួនអភិបាលរងខេត្តព្រះសីហនុបានបន្ទាប់ពីក្រុមហ៊ុននឹងពុំអនុវត្តតាមលិខិតរបស់អាជ្ញាធរខេត្តដែលចុះថ្ងៃទី 2ខែកុម្ភៈឆ្នាំ2015ចុះហត្ថលេខាដែលអាដាមអភិបាលខេត្តព្រះសីហនុគឺថាពុំបានអនុវត្តគឺថាទើបផ្អាកតែម្ដងទៅបន្ទាប់ក្រុមហ៊ុនមួយនេះត្រូវបានមហាជនរីកគុណថាជាការប្រគំតន្ត្រីមួយដែលបង្ហាញការអះអាងភាសាធ្វើឲ្យប៉ះពាល់ដល់វប្បធម៌ប្រពៃណីកម្ពុជាយ៉ាងធ្ងន់ធ្ងរដែលនាំឲ្យកម្ពុជាមិនអាចទទួលយកបានទើបរដ្ឋបាលខេត្តប្រជុំសម្រេចផ្អាកនឹង ព្រមមានត្រង់ៗចំពោះក្រុមហ៊ុនមួយនឹងក៏ប៉ុន្តែគេសង្កេតឃើញចាប់តាំងពីថ្ងៃដែលអាជ្ញាធរចេញលិខិតផ្អាកការសាងសង់ទីតាំងប្រគំតន្ត្រីដោយទុកឱកាសឲ្យក្រុមហ៊ុនដាក់ពាក្យសុំសារជាថ្មីទៅស្ថាប័នដែលពាក់ព័ន្ធថ្នាក់ជាតិនិងថ្នាក់ខេត្តក៏ប៉ុន្តែបែរជាក្រុមហ៊ុននឹងគឺថាពុំបានធ្វើទេនៅតែប្រព្រឹត្តទៅមុខតរទៀតចឹងហើយបានចុះទៅផ្អាកត្មងបាទអរគុណសូមអនុញ្ញាតបញ្ចប់ហើយ យូនវិរៈទៅលោកបត្រាលោកអត់រឿងរ៉ាវជាបន្តទេបាទបន្តទៅជាប់នឹងព្រំដែននិយាយពីខេត្រប្រទីមានជ័យនៅច្រកអន្តរជាតិប៉ោយប៉ែតត្មងគឺពលរដ្ឋខ្មែរទៅរកការងារធ្វើខុសច្បាប់ត្រូវបានអាជ្ញាធរថៃលោកចាប់បញ្ជូនត្រឡប់មកវិញមានការកើនឡើងជាង ប្រមាណរហូតទៅប្រមាណអ្នកនៅក្នុងឆ្នាំ2964កន្លងទៅតាមច្រកអន្តរជាតិប៉ោយប៉ែតខេត្តប្រទីមានជ័យខាងលើលោកអានវណ្ណៈលោកជាប្រធានគណៈកម្មការច្រកទ្វារអន្តរជាតិប៉ោយប៉ែតលោកបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានថាបើយើងទៅតាមរបាយការណ៍នគរបាលអន្តរប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតនៅឆ្នាំ2014កន្លងទៅគឺពលករខ្មែរដែលត្រូវអាជ្ញាធរថៃចាប់បញ្ជូនតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតមានចំនួន 23,168នាក់និងកុមារចំនួន21,971នាក់ហើយពលករខ្មែរដែលធ្វើការងារតាមរយៈក្រុមហ៊ុន 30 មានចំនួនតែ30,000ប្លាយអ្នកជាងទេបាទហើយលោកក៏បានបញ្ជាក់ដែរថាក្នុងអំឡុងខែមករាឆ្នាំ 2015 ហ្នឹង ពលករខ្មែរដែលត្រូវអាជ្ញាធរថៃចាប់បញ្ជូនត្រឡប់មកវិញមានចំនួន 4,141 នាក់ស្រី 279 នាក់និងកុមារនឹង 300 នាក់
ដែលទៅទៅស្របច្បាប់ចំនួនតែ 바ត់លួចនាំចូលតាមច្រកនិមានខុសច្បាប់ដែលមានការគូកឹកជាមួយនឹងកម្លាំងជួយជើងតាមបន្ទាត់ព្រំដែនខាងលើហើយដោយគិតតែប្រយោជន៍ពីមិនគិតពីសុខសវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋហ្នឹងត្រូវតែប្រឈមនឹងគុកច្បាប់ឯផ្សេងៗនៅពេលដែលគេចាប់បញ្ជូនជួនកាលគេមិនចាប់បញ្ជូនគេចាប់ទៅដាក់គុកនៅកន្លែងគេក៏មានបាទហើយចឹងទេលោកលឹមសុធេតជាប្រធានមន្ត្រីការងារនឹងបណ្ដុះបណ្ដាវិជ្ជាជីវៈខេត្តបន្ទាយមានជ័យលោកបាន ប្រាប់ថាពលករខ្មែរនៅពេលដែលអាជ្ញាធរថៃប្រើវិធានការក្តៅបោះសម្អាតពលករខ្មែរនៅប្រទេសរបស់គេនោះគឺត្រូវបានគេបញ្ជូនមកតាមច្រកអន្តរជាតិប៉ោយប៉ែតមានចំនួន 80,000 ឬក៏ប៉ះពាល់ជីវិតបងប្អូនប្រជាពលរដ្ឋយើងនៅពេលដែលចាញ់បោកមេខ្យល់តាមរយៈច្រកនិមានខុសច្បាប់មួយចំនួននោះបាទបាទយោងតាមរបាយការណ៍របស់ភាគីថៃកាលពីប្រមាណសប្តាហ៍មុនដែលមកជជែកជាមួយនឹងភាគីកម្ពុជាពីរឿងការធ្វើការអឹមអូយូឬអនុសារណៈយោងយល់គ្នាពាក់ព័ន្ធទៅនឹងការបញ្ជូនពលករខ្មែរទៅធ្វើការនៅឯប្រទេសថៃហ្នឹងគេថាប្រជាពលរដ្ឋខ្មែរយើងគឺធ្វើការនៅស្រុកគេហ្នឹងជាង 80,000 ដែរមានរៀបចំសំណុំបែបបទឲ្យគេទទួលស្គាល់ថាស្របច្បាប់ហើយបានបង្កើតនៅគេហៅថាច្រកចេញចូលតែមួយសម្រាប់ឲ្យបងប្អូននៅទៅធ្វើការតាមបណ្ដាព្រំដែនហ្នឹងអាចធ្វើឯកសារផ្សេងៗបានភ្លាមៗឲ្យលឿនបាទក៏ប៉ុន្តែមានការរអ៊ូរទាំខ្លះដែរថាមន្ត្រីមួយចំនួនលោកនៅតែធ្វើឲ្យមានការយឺតយ៉ាវបាទប៉ុន្តែការមន្ត្រីលោកថា ច្រើនពេកហើយមន្ត្រីតិចពេកអញ្ចឹងផ្ដាល់ជូនសេវាហ្នឹងមិនទាន់ចិត្តប្រមាណទេសូមបំមានការយោគយល់ឲ្យជារួមមកហ្នឹងគឺថាសូមកុំទៅធ្វើការដោយខុសច្បាប់តាមមេខ្យល់កូនខ្យល់ច្រករបៀងច្រកកាច់ធុងអីផ្សេងផ្សេងឬក៏ក្រុមហ៊ុនណាដែលមិនទំនងមិនសមប្រយ័ត្នគេបោកយើងប្រើអរគុណសូមជូនទៅលោកបត្រារំអិតពីរឿងមួយទៀតនោះរឿងគ្រោះថ្នាក់ចរាចរណ៍ចរាចរណ៍នៅខេត្តកំពតម៉ាឡានខេត្តកំពតម៉ាឡានស្លាប់
ហើយបាទហេតុការគ្រោះថ្នាក់ចរាចរណ៍នឹងគឺកើតឡើងនៅថ្ងៃម្សិលមិញក្នុងគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តនិងម៉ូតូបាទលើកំណត់ផ្លូវជាតិលេខ 3 ហួសស្លាកសញ្ញាបញ្ជាក់ថាសូមស្វាគមន៍ទីរួមខេត្តកំពតបាទណាហួមតិចទេចំណាយប្រមាណជា10គីឡូម៉ែត្រថិតនៅក្នុងភូមិទ្វារថ្មីឃុំព្រៃថ្មងស្រុកទឹកឈូកខេត្ត កំពតម្ដងមានមនុស្សប្រុសស្រីចំនួន4នាក់បានស្លាប់នៅអ្នកផ្សេងទៀតហ្នឹងគឺបានរងរបួសធ្ងន់នឹងស្រាលបាទអ្នកដែលកើតហេតុនៅកន្លែងឃើញកើតហេតុហ្នឹងមុនពេលកើតហេតុគេឃើញរថយន្តតូយតាកាមេរីឆ្លាមពណ៌ឆ្លូញមកគ្រឿងបើកលើផ្លូវជាតិលេខ 3លោកម្ដងចំណុចកើតហេតុក៏មានម៉ូតូមកគ្រឿងទៀតដែលគឺម៉ាកហុងដាគប់ពណ៌មាសពាក់ស្លាកលេខកំពតមួយជី 35 ពេត 1បើកដប់គ្នា3នាក់ដែលបើកចេញពីផ្លូវតូចហើយបានរេចង្កូតមកចូលក្នុងរថយន្តម្ដងចង្ជិតសមត្ថកិច្ចលោកបានបញ្ជាក់អញ្ចឹងបណ្ដាលឲ្យស្លាប់អ្នកជិះម៉ូតូទាំង3នាក់នោះភ្លាមៗនៅនឹងកន្លែងកើតហេតុចំណែកឯរថយន្តក៏បានរេចង្កូតក៏លាប់3 4ត្រឡប់ច្រើនត្រឡប់គៀបជាប់ស្ត្រីម្នាក់ជិះក្នុងរថយន្តនោះស្លាប់ដែរជាប្រពន្ធអ្នកបើកបរនិងរងរបួសស្រាលចំនួន8នាក់ដោយសារតែក្នុងឡានកាមេរីឆ្លាមមានគ
ហើយនឹងសមាជិកលោកបានចូលមកជួយអន្តរាគមន៍ដល់បានគាត់ទ្វារយកសពនឹងជនរងគ្រោះនៅក្នុង រដ្ឋមន្ត្រីពេទ្យមូលដ្ឋានដែររីឯម៉ូតូត្រូវបានសមាជិកស្ទួតយកទៅរសាទុកនៅការដ្ឋានគោបាលខេត្តកពតដើម្បីរងចាំការដោះស្រាយបន្តបន្តទៀតរវាងភាគីរងគ្រោះនឹងថាតើបកកចំនួនយ៉ាងណាអឺអង្គការការប៉ះពៀគ្នាដបូងនឹងមកពីចំណុចណាហើយភាគីកាលណាជាអ្នកខុសបាទ
បើសិនជាគេរកឃើញថាខុសដោយការអាងរបស់សមត្ថកិច្ចមានន័យថាខាងម៉ូតូដែលជិះគ្នាបីនាក់ហ្នឹងមកដល់វ៉ាប់ចូលក្នុងឡានគេរមងអាហ្នឹងគឺថាវាពិបាកដែរណាហើយការទទួលខុសត្រូវគឺឡានគេមិនទទួលខុសត្រូវទេប៉ុន្តែជាស្ដាយទាំងអស់គ្នាដោយសារតែភាគីទាំងអស់គ្នាសិតតែមានស្លាប់និងមានរបួសជាពិសេសគឺភាគីម៉ូតូទាំងបីនាក់ស្លាប់ទាំងអស់គ្នាអរគុណសូមជូនរឿងមួយទៀតទៅលោកបុត្រា ពីមើលដុល្លារសហរដ្ឋបាទបាទលោកស៊ីមរៀបសាយសិល្បៈដល់ថាអង្គការសហគ្រាសសង្គមហ្វាខាងលើនេះគឺថាវិការចំនួន2ម៉ឺនដុល្លារគឺត្រូវបានដោះដៃដោយអង្គការខាងលើគឺក្នុងគោលបំណងមួយដើម្បីជួយអភិវឌ្ឍចំណេះដឹងការបង្កើតឱកាសសម្រាប់យុវជនជាកូនបងប្អូនជាប្រវត្តិក្រីក្រដែលមានទេពកោសលខាងសិល្បៈ ហើយចឹងទេខ្វះគេថាដងនៅខ្វះជំនាញមានដងតែខ្វះជំនាញខ្វះលុយខ្វះកាក់ចូលរៀនចឹងទេខាងធនាគារបូឡូក៏បានជួយខាងសហគ្រាសសង្គមហ្វាខាងលើនេះដើម្បីឲ្យពួកគាត់ទទួលបានការងារបណ្ដុះបណ្ដាលផ្នែកសិល្បៈមួយដ៏ច្បាស់លាស់ជាពិសេសគឺធ្វើឲ្យកូនជាប្រវត្តិក្រីក្រទាំងនេះមានមុខរបរនិងអាជីពមួយដ៏ពិតប្រាកដ លោកហ៊ុនដារានាយកប្រតិបត្តិសហគ្រាសសង្គមហ្វាលោកបានថ្លែងថាថាវិការខាងលើនេះគឺជាការរួមចំណែកមួយដ៏សំខាន់ក្នុងការជួយទៅដល់សមាគមហ្វាពលិសិល្បៈក្នុងការចំណាយលើកិច្ចការងារបណ្ដុះបណ្ដាលខាងផ្នែកសិល្បៈខណៈដែលការចំណាយលើការងារបណ្ដុះបណ្ដាលផ្នែកសិល្បៈខាងលើនៅក្នុងសហគមន៍នេះគឺកំពុងតែមានការកើនឡើងពលគឺមានប្រមាណជាង លោកស្នើឲ្យសពរស់ជូនទាំងក្នុងនិងក្រៅស្រុកនៅមានការជួយឧបត្ថម្ភផងលើការងារអភិវឌ្ឍវិស័យសិល្បៈនេះជាពិសេសគឺសិល្បៈរដ្ឋាភិបាលឬក៏អង្គការសង្គមស៊ីវិលផ្សេងៗដែលតែងតែជួយគ្រប់គ្រងបន្តបន្ទាប់ទៀតដើម្បីលើកកម្ពស់ការបង្កើនកិច្ចការងារក៏ដូចជាឱកាសសម្រាប់យុវជនជំនាន់ក្រោយឲ្យលោកដឹងជួយច្បាស់អំពីវិស័យសិល្បៈហ្នឹងបាទ អរគុណទូរិយាសិកជននីតិគោរពរាប់អានពេលនេះសូមអនុញ្ញាតសម្រាប់មកផ្លែតសិនតិចទៀតយើងខ្ញុំនឹងផ្ដល់ជូននូវព័ត៌មានសំខាន់ៗជូនអស់លោកអ្នកបន្តទៅទៀតបាទ